បាទជំរាបសួរបងប្អូននេះវ៉ាន់ស្តុកថ្មីចូលបាទចាញ់ពីក្រុមហ៊ុនតែម្ដងនេះ ABC បាទនេះក៏នេះមួយក្រុមហ៊ុននេះមក ABC Startup អីមកពេញនឹងហើយសម្រាប់កសូកសូថ្មីថ្មីបាទនេះបងប្អូនគេទៅ scan ចង់ដឹងអាបោះអាយនេះអាបោះដែលស៊ីនរបស់វា scan ដល់នេះទៅឃើញឃើញក្រុមហ៊ុននេះក៏ក៏4ទឹះបងប្អូនអាចចង់កែ disket នេះមានអាចកែបានស្រី Yamaha ស្រី E ស្រីទៀតទៀតហ្នឹងយើងអាចកែមកដាក់ផ្លោះបានបាទនេះសម្រាប់ដុំ12 volt ដុំស៊ីនរបស់វាហើយនឹងដុំស៊ីនដែរតែ16 volt នេះបាទបងប្អូនអាចត្រូវការអាចកំងបានបាទនេះយើងយកទៅដូរខ្លួនឯងក៏បានឬក៏ខ្ញើឲ្យខ្ញុំដូរទៅបានដែរនេះហើយបងប្អូនចង់បានគ្រឿងអ៊ីសេបាទគ្រឿងអ៊ីសេធ្វើធ្វើអកហ្នឹងអាចមកបានដែរមានច្រើនដល់បងថាមានច្រើនដល់បងអ៊ីសេមានច្រើនក្របហើយសម្រាប់នេះមានច្រើនណាហើយបងប្អូននេះខួរក្បាលអកបាទបងប្អូនផ្ញើខែតមកនេះធ្វើឲ្យខ្លះអត់តាន់ឲ្យខ្លះបាទលោកពងធ្វើរបស់ខ្ញុំ S750 បាទបងប្អូនអាចនេះតាក់តងបានអរគុណច្រើនបាទអរគុណ